សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកបង្ហាញពី comment មួយចំនួនទាក់ទងនឹង product Cisco router ដែលជា comment ដែលចាំបាច់សម្រាប់នៃការ config នៅក្នុង network របស់យើងឲ្យប្រព័ន្ធ network របស់យើងកាន់តែប្រសើរឡើងដូចឧទាហរណ៍ដូចជាក្នុង file PDF នេះចឹងគឺគេដាក់ថា master Cisco comment for better network config ចឹងមានន័យថាយើងជា comment ដែលចាំបាច់សម្រាប់ក្នុងការ config នៅក្នុង network Cisco comment Cisco ឲ្យធ្វើឲ្យវាល្អប្រសើរជាងមុនហើយ comment ក្នុងនេះផងដែរគឺប្រៀបដូចចឹងគេហៅថាតាក់ទងដំបូងគឺ basic comment របស់ router configuration ចឹងដំបូងឡើយដើម្បីយើងងាយស្រួលបញ្ចូលទាំងអស់យើងចូលទៅ config ទាំងអស់គ្នានឹងការបញ្ចូលកាន់តែងាយស្រួលគឺខ្ញុំបានបើកកម្មវិធី Cisco Packet Tracer ដើម្បីធ្វើការអនុវត្តតាម comment នីមួយៗហើយនឹងធ្វើការបញ្ចូលនៅក្នុង comment នីមួយៗមានន័យដូចម្ដេចអញ្ចឹងខ្ញុំយក router មួយដើម្បីមកធ្វើការបញ្ចូល comment អញ្ចឹងខ្ញុំចាប់ដើម open សម្រាប់កម្មវិធីនេះដែរខ្ញុំគិតថាអ្នកដែលគាត់សិក្សាទៅលើផ្នែក IT ជំនាញ network គឺគាត់អាចនឹងបានស្គាល់ទាក់ទងនឹងកម្មវិធី Cisco Packet Tracer នេះអញ្ចឹងដំបូងគឺជា comment ដែលតាក់ទងជាមួយនឹងការ change device name host name របស់ router អញ្ចឹង device របស់យើងឥឡូវនេះមានឈ្មោះថា router អញ្ចឹងយើងអាចដាក់ថាយើងចូល enable ចូលទៅglobal configuration ហើយតមកទៀតយើងវាយ host name router 1មានន័យថាយើង change device router របស់យើងទៅជាឈ្មោះ router 1ហើយតមកទៀតនេះគឺជាហៅថាតាក់ទងជាមួយនឹងការ enable secret password មានន័យថាយើងបង្កើត password សម្រាប់ router របស់យើងនៅពេលដែលយើង log in អញ្ចឹងយើងចូលពី enable secret ដាក់ Cisco ហើយចង់បញ្ជាក់ផងដែរយើងដាក់ជាប្រភេទ secret ចង់បង្ហាញបន្តិចsecret password នេះគឺវាតាក់ទងជាមួយនឹងpassword របស់យើងគឺវាធ្វើការ encrypt មានន័យថាវា encrypt ទៅជាលក្ខណៈហៅថា MD5 ឬក៏ hash ហើយមួយទៀតគឺ service password service password encryption មានន័យថាតាក់ទងជាមួយនឹងឧទាហរណ៍ថា password របស់យើងឧទាហរណ៍ថាយើងប្រើខ្ញុំដាក់ក្រៅ comment មួយ enable password Cisco password Cisco តមកទៀតខ្ញុំធ្វើការ show អញ្ចឹងខ្ញុំមកមើលកន្លែងពាក្យថា password នេះបើកន្លែង secret គឺវា encrypt រួចរាល់ប៉ុន្តែកន្លែងនេះគឺវាអត់ទាន់ encrypt ទេគឺវា show បង្ហាញឲ្យគេឃើញអញ្ចឹងដើម្បីធ្វើការ encrypt password នេះយើងត្រូវប្រើ service មួយគឺ password encryption អញ្ចឹងយើងសាកចូលមកមើលការតើវា encrypt អត់នេះគឺវាបាន encrypt ឈ្មោះ Cisco ទៅជាលេខចំនួនផ្សេងៗចឹងទៅហើយបន្តមកទៀតនោះគឺតាក់ទងជាមួយនឹង banner នេះគឺជា text មួយដែល show នៅពេលដែលយើងបើកចូលទៅ login ក្នុង router របស់យើងអញ្ចឹងដូចឧទាហរណ៍យើងដាក់ banner mode D line អាចវាយពាក្យឧទាហរណ៍វាយតាមគេដាក់ពាក្យunauthorized access protect
តមកទៀតជា enter ហើយយើងចុចសញ្ញាដុល្លារហើយដើម្បីយើងដឹងចង់ដឹងយើងចាក់ sign out របស់គ្នាសិន sign out ម្ដងទៀតអញ្ចឹងខ្ញុំចាក់ចូលនេះនៅពេលដែលយើងចូលមកគឺមានលើកពាក្យ add តែម្ដងពេលយើងចូលក្នុង router ពេលដែលយើងដាក់ banner មិញអញ្ចឹង enable តទៅទៀតត្រូវ file password Cisco ហើយតទៅទៀតយើង complete ប្រើ command save ដើម្បី save នៅ configuration របស់យើងដែលបាន config មុនហ្នឹងហើយ command នេះដែរខ្ញុំប្រើលក្ខណៈ shortcut command ហើយនៅពេលទៅខាងមុខតិចទៀតនឹងមានរបៀបនៃការកំណត់ shortcut command ហើយនៅត្រង់ចំណុចបន្ទាប់នេះដែរគឺតកតងនឹងការ configure port console VTY ហើយនឹង AUX line ប៉ុន្តែនៅក្នុងចំណុចនេះចង់បង្ហាញទៅត្រង់តកតងជាមួយនឹង port console និង VTY ដោយសារតែភាគច្រើនអ្នកបងប្អូនគ្នា config ភាគច្រើនគឺយើងប្រើចូលទៅតាមរយៈ2 port នេះដើម្បី config ទៅលើ device របស់យើងអញ្ចឹងយើងចូលមក global ហើយតមកទៀតយើងវាយពាក្យ line console row បន្តទៀតវាយពាក្យ password Cisco គ្នា login បន្តទៀតពាក្យ login បន្តទៀតយើងដាក់ម៉ោង time ដាក់30នាទីចុះ30នាទីពីច្រើនដូចជាការកំណត់គេក៏ដាក់យកជានាទីអញ្ចឹងខ្ញុំគិតថាគោលដាក់ដល់នេះយើងដាក់ត្រឹម5នាទីបាននេះគឺយើងបាន configure នៅក្នុង password កំណត់ password នៅក្នុង port console តមកទៀតយើង configure នៅក្នុង line VTY យកដល់15 password Cisco ដែរ login តាមដាក់5ទីគ្នាចាប់ទៅ exit ហើយខ្ញុំ save ទៅទៀតខ្ញុំដាក់ចេញតទៀតហើយខ្ញុំចេញវាទាំងទី password console អញ្ចឹងខ្ញុំវាយ password console យើង Cisco ហើយតទៀតយើងវាយ password device យើងក៏ Cisco ដែរអញ្ចឹងជាដំបូងគឺជា password ទីនេះគឺជា password របស់ console ហើយត្រង់នេះគឺជា password របស់ device ដែលយើង log ដែលត្រូវ log ចូលហើយតកតងជាមួយនឹង VTY គឺជាហៅថា line ឬក៏ port ដែលគេ access តាមរយៈ SSH ឬក៏Telnet ជាដើមប៉ុន្តែភាគច្រើនគេប្រើ SSH ដោយសារតែ SSH វា security ជាង Telnet អញ្ចឹងខ្ញុំប្រឡងត្រង់ចំណុចនេះហើយចំណុចនេះវាជា AOU នេះវា ring report ដែលគេចាស់ហើយគេអាចនឹងឈប់ប្រើហើយបន្តមកទៀតនេះគឺការតាក់ទងជាមួយនឹងការ configure ការ alien នេះគឺមានន័យថាការកំណត់command shortcut command មានន័យថាយើងអាចប្រើត្រឹមវាយតែអក្សរ C នេះគឺវាស្មើនឹងអាចចូលប្រើទៅជា configure terminal បើយើងវាយត្រឹមអក្សរ A ហ្នឹងវាស្មើនឹងវាថា show IP interface brick បើយើងវាយវា SO នេះមានន័យថា show RAM
So run configuration អញ្ចឹងខ្ញុំសូមឧទាហរណ៍ទៅត្រង់មួយនេះសិនចុះដោយសារយើងឲ្យខាត់ពេលវេលាច្រើនអញ្ចឹងយើងចូលមក configuration របស់ configuration តោះមកទីវាយពាក្យ alien ថាជាអាចនឹងមិនស្គាល់ដោយសារតែ comment នេះវាអាចដោយសារតែ router របស់យើងវាអត់មានអត់អាចដោយសារកម្មវិធី Cisco Packet Tracer នេះដោយសារកម្មវិធី comment មួយចំនួនគឺយើងអត់អាចប្រើបានទេគឺវាមាន limit ប៉ុន្តែបើយើងប្រើនៅក្នុង app GIS គឺយើងអាចប្រើបានសង្កត់ដូច router ពិតប្រាកដតែម្ដងដូចជានៅក្នុងនេះដូចជាមិនមានទេមិនមាន comment ដែលយើងត្រូវ alien ដែលយើងត្រូវប្រើអញ្ចឹងយើងអាចលងបានអញ្ចឹងយើងចូលទៅប្រើលក្ខណៈហៅថាយើងចូលទៅ config SH ក្នុងការ remote ពី computer ឬក៏ពី client ទៅកាន់ router អញ្ចឹងយើងចូលមកសូមវាយ no IP ពីមិនណាlook up តមកទៀតខ្ញុំដាក់ IP មិនណា Cisco CCNA ចុះ com តើវាបង្កើត user name ខ្ញុំដាក់ admin spread admin ហើយតមកទៀតខ្ញុំដាក់ crypto key generate ហើយយើងពីមកដាក់ 24តមកទៀតដាក់ IPSH version 2តមកទៀតខ្ញុំដាក់ IP ខ្ញុំដាក់ IP SA នៅក្នុងនេះនៅក្នុងចំណុចនេះគេបញ្ចូលប៉ុន្តែខ្ញុំថែមក្រៅដាក់តទៅជាមួយ time អញ្ចឹងខ្ញុំដាក់បានប្រហែលនាទីអញ្ចឹងខ្ញុំដាក់122នាទីហើយបន្តមកទៀតខ្ញុំដាក់ IP SA មានថាយើង login បាន5ដងសំជិះខុសវានឹង log រយៈពេលប្រហែលនាទីអញ្ចឹងទៅហើយទៅដាក់ security login log 120ដាក់ខុស3ដងរយៈពេល60រយៈពេល1នាទី50 second 60 second ហើយតមកទៀតខ្ញុំដាក់ so IP interface free អញ្ចឹងខ្ញុំយក G0 ខ្ញុំ add IP មួយដើម្បី log ចូលទៅកាន់ router តាមរយៈ SH ហើយប្រើ computer នៅក្នុងកម្មវិធី Cisco Packet Tracer តែម្ដងអញ្ចឹងខ្ញុំ add IP address 0 no shutdown ខ្ញុំចូលទៅ add device computer មួយដើម្បីធ្វើការ connect ខ្ញុំយកត្រង់នេះដាក់
កំណត់ចូលនេះយើងកំណត់ចូលយើង login យើងមិនដឹងត្រូវដាក់ IP លើកុំព្យូទ័ររបស់យើងសិនដាក់ក្នុង rank ជាមួយគ្នា100.2.2 cafe អូខេបន្តទៀតខ្ញុំចូលទៅ SH ហ្នឹងមានកម្មវិធី SH ស្រាប់ដាក់ IP តែរបស់យើង admin user admin connect ជាមួយ password admin password Cisco sorry ដោយសារមុនហ្នឹងយើងអត់ទាន់បានទៅដាក់នៅក្នុង line VTY នៅឡើយគាត់ add password នៅក្នុង line VTY អញ្ចឹងយើងចូលទៅ line VTY ប្រើអញ្ចឹង login local ហើយតមកទៀតដាក់តមកទៀតខ្ញុំដាក់ SA ហើយអញ្ចឹងនឹង login ម្ដងទៀតsnap អញ្ចឹងខ្ញុំអាចដាក់សក់ដាក់ router គាត់យើងចង់ដាក់ IP ដោយសារយើង device តែមួយស្គាល់អញ្ចឹងខ្ញុំចូលទៅម្ដងទៀតខ្ញុំដាក់ 192.168.1.1 admin in admin password router so នេះយើងអាចចូលបានតាមរយៈSA យើង remote PV យើង remote ពីកុំព្យូទ័ររបស់យើងនេះមកកាន់ router នេះហើយមួយទៀតខ្ញុំចង់បង្ហាញពីការ remote តាមរយៈ console អញ្ចឹងយក port console ខ្ញុំលុបខ្សែចេញសិនខ្ញុំយក port console យ៉ាយក console sorry console យកមកដាក់port នេះហើយយើងធ្វើការ login តាមរយៈconsole port គឺយើង login បានចូលដូចគ្នាអញ្ចឹងគឺយើងប្រើតាមរយៈ console ហើយនៅពេលដែលយើងធ្វើនៅកុំព្យូទ័រពិតក៏ដូចគ្នាដែរបើយើងប្រើតាម console យើងត្រូវកំណត់ port 9600ចូលមក password console Cisco ដំបង password router Cisco អញ្ចឹងអាចចូលបានដូចគ្នាការកំណត់នៃការ config ទាក់ទងជាមួយនឹង SA ដើម្បីធ្វើការ remote មកកាន់ router Cisco អញ្ចឹងសម្រាប់ការ config នេះដែរឥឡូវខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងយើងជួបគ្នានៅវីដេអូបន្តទៀតទាក់ទងនឹងការ configure ទាក់ទងជាមួយនឹង static route RIP and ហើយនឹង OSPF setup ប៉ុន្តែខ្ញុំគ្រាន់តែជាលក្ខណៈ config លក្ខណៈ basic មិនទាន់ជាលក្ខណៈបញ្ចូលជាលក្ខណៈ advanced ទេបាទយើងអាចដឹងថាការ config ហ្នឹងគឺវាប្រើសម្រាប់ធ្វើអ្វីហើយនឹងប្រើក្នុងពេលណាអញ្ចឹងយើងជួបគ្នានៅវីដេអូបន្តទៀតសូមអរគុណ